អោបង្គំសម្ដេចថ្លៃសូមនិមន្តប្រហទេសនា នមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈបរិកិរិយានមស្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភ័ក្ត្រអង្គនោះព្រមទាំងព្រះសង្ឃទាំងពីរប្រការគឺព្រះសមតិសង្ឃនិងព្រះអរិយសង្ឃព្រះធម៌ក៏មានពីរប្រការដែរគឺព្រះបរិយត្តិធម៌និងព្រះលក្ខណបលោកតរធម៌ដោយសេចក្តីគោរពសូមនមស្ការចំពោះព្រះមេគុណសហការីព្រមទាំងព្រះគ្រូអនុគុណសហការីព្រះគ្រូចៅអធិការគ្រប់ព្រះអង្គដែលបាននិមន្តចូលរួមនៅក្នុងកម្មវិធីបុណ្យនៅក្នុងឱកាសពេលនេះជាបុណ្យគម្រប់ខួប7ថ្ងៃដែលប្រារព្ធចំថ្ងៃអង្គារពុទ្ធ12 13រោចខែពិសាខឆ្នាំម្សាញ់សัพពស័កពុទ្ធសករាជ2569ត្រូវនឹងថ្ងៃទី13 14ខែឧសភាឆ្នាំ2025ឧទ្ទិសកុសលប្រគេនចំពោះព្រះវិញ្ញាណក្ខន្ធព្រះវិមុតតិញ្ញាណគង់សុខវជិរបញ្ញោព្រះរាជាគណៈថ្នាក់កិត្តិយសគណៈមហានិកាយនៃប្រជាណាចក្រកម្ពុជានិងជាព្រះឧបជ្ឈាយសង្ឃខេត្តក្រចេះព្រះគ្រូគង្គាឧតីសីលធម្មព្រះអនុគុណស្រុកឆ្លងនិងជាព្រះចៅអធិការវត្តមុនីសាគរស្រុកឆ្លងខេត្តក្រចេះដែលបានទទួលអនិច្ចធម៌នៅថ្ងៃពហុ12កើតខែពិសាខឆ្នាំម្សាញ់សัพពស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី8ឧសភាឆ្នាំ2025វេលាម៉ោង1:26នាទីរសៀលដោយចរិយាពេទ្យការធ្វើបុណ្យកុសល7ថ្ងៃដែលប្រព្រឹត្តទៅនៅក្នុងវរោកាសពេលនេះដែលមានឯកឧត្តមលោកជំទាវញោមញាតប្រុសស្រីទាំងអស់ជាពិសេសនៅចំពោះមុខនេះមានលោកជំទាវជឹមមនីលោកជំទាវគៀតកលណីព្រមទាំងឯកឧត្តមលោកជំទាវអស់លោកលោកស្រីដែលបានចូលរួមជាមហោឡារឹកអធិកអធមនៅក្នុងកម្មវិធីបុណ្យប្រសពអាត្មាភាពខ្ញុំបកករណាបានទទួលភារៈសម្ដែងធម៌ទេសនាប្រគេនចែកជូនដល់អស់ប្រថេរានុថេរៈគ្រប់ព្រះអង្គឯកឧត្តមលោកជំទាវអស់លោកលោកស្រីមហាពុទ្ធបរិស័ទទាំងអស់នៅក្នុងវរោកាសពេលនេះធម៌ទេសនាដែលត្រូវសម្ដែងនៅក្នុងវរោកាសពេលនេះខ្ញុំកណាអាត្មាភាពសូមអរតនានៅពាក្យពេចន៍ឬពុទ្ធោវេទរបស់ព្រះសាស្តាបរមគ្រូនៃយើងដែលមានពាក្យថាអភិនហបច្ចវេកណធម្មោប្រែមកថាធម៌គួរពិចារណារឿយរឿយធម៌នេះគួរពិចារណារឿយរឿយគឺពិចារណាគ្រប់រូបគ្រប់អាត្មាទាំងអស់ឲ្យបានញឹកញាប់រឿយរឿយ បើនិយាយពាក្យថារឿយរឿយឬញឹកញាប់នេះបករណាគ្រប់ព្រះអង្គអស់លោកសាធុសពបរោះទាំងឡាយក៏គួរគប្បីនឹងយល់ដែរថាអត្តន័យនេះព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងចង់ឲ្យយើងស្ទាត់ជំនាញក្នុងការចម្រើននៅព្រះធម៌បើនិយាយពីការស្ទាត់ជំនាញនៃការចម្រើនបានន័យថាគ្រប់ដង្ហើមចេញចូលទាំងអស់របស់យើងគឺត្រូវយល់និងដឹងអំពីធម៌ណាដែលយើងត្រូវលើកយកមកចម្រើនដូចជាក្នុងពេលនេះយើងត្រូវចម្រើននៅអភិនហបច្ចវេកណធម៌ខ្ញុំកណាអាត្មាភាពក៏លើកធម៌នេះមកសម្ដែងដើម្បីប្រគេនចែកជូនបានជាកតិបានជាគ្រឿងពិចារណាឲ្យបានរឿយរឿយនៅក្នុងខណ្ឌក្នុងសន្តាននៅក្នុងចិត្តរបស់យើងបានកើតផលឡានិសង្សគ្រប់គ្រប់អង្គគ្រប់គ្រប់គ្នាអភិនហបច្ចវេកណធម្មោធម៌ជាគួរពិចារណារឿយរឿយនេះមាន5ទី1ចរិយធម្មោមហិចរੰអនតៃតោអាត្មាអញមានការចាស់ចរាជាធម្មតានឹងធ្វើឲ្យកន្លងចាស់ចរាទៅពុំបានទេទី2ព្យាធិធម្មោមហិព្យាធឹងអនតៃតោអាត្មាអញមានការឈឺថ្កាត់ជាធម្មតានឹងធ្វើឲ្យកន្លងការឈឺថ្កាត់ទៅពុំបានឡើយទី3មរណៈធម្មោមហិមរណੰអនតៃតោអាត្មាអញមានសេចក្តីស្លាប់ជាធម្មតានឹងធ្វើឲ្យកន្លងសេចក្តីស្លាប់ទៅពុំបានឡើយទី4សព្វេហិមេបយេហិមនាបេហិនានាភាវោវិនាភាវោអាត្មាអញគង់តែនឹងប្រត់ប្រាស់និរះចាកសត្វនិងសង្ខារជាទីស្រឡាញ់ពេញចិត្តទាំងអស់ពុំខានឡើយទី5កម្មសកោមហិកម្មទេយាតោកម្មយោនិកម្មពន្ធុកម្មបដិសរណោយ៉ាងកម្មង្ករេសាមិកល្យាណង្វេបាបកម្មវេតសៈទេយាតោភវិសាមិអាត្មាអញមានកម្មជារបស់ខ្លួនមានកម្មជាអ្នកឲ្យផលមានកម្មជាកំណើតមានកម្មជាផៅពងមានកម្មជាទីពឹងពំនាក់អាស្រ័យអាត្មាអញធ្វើនៅកម្មណាជាកម្មល្អក្តីជាកម្មអាក្រក់ក្តីគឺអាត្មាអញនឹងត្រូវទទួលនៅផលនៃកម្មនោះពុំខានឡើយនេះជាខ្លឹមសារនៃអភិនហបច្ចវេកណៈទាំង5ដែលទូលថ្វាយប្រគេននិងជម្រាបជូនដល់ព្រះថេរានុថេរៈគ្រប់ព្រះអង្គដល់ឯកឧត្តមលោកជំទាវអស់លោកលោកស្រីមហាពុទ្ធបរិស័ទទាំងអស់ជាពុទ្ធសាសនិកជនដើម្បីបានជាគ្រឿងពិចារណារឿយរឿយពាក្យថាចរិយធម្មោមហិចរੰអនត្តៃតោចរិយកើតឡើងធម្មតាគ្រប់រូបគ្រប់អាត្មាគ្មានបុគ្គលណាម្នាក់អត់ចរិយទេកន្លងពាក្យបានន័យថាកន្លងធ្វើឲ្យកន្លងទៅបានតែនេះមិនបានដល់មិនបានបានន័យថាកើតមកហើយត្រូវតែចរិយសវិញ្ញាណកៈសត្វមានវិញ្ញាណអាស្រ័យនៅអវិញ្ញាណកៈសាលារៀនកុដវិហារអត់មានវិញ្ញាណអាស្រ័យនៅតែបាក់បានកើតមកដោយសង្ខារក្តៅត្រជាក់រាក់ជ្រៅក៏នៅតែចរិយក៏នៅតែត្រុតត្រោមក្រំគ្រានៅតែចាស់អញ្ចឹង គឺមិនអាចគិតផុតអំពីចរិយាត្រុតក្រោមក្រំគ្រានឹងបានទេ ជាធិធម្មោមហិជាថឹងអនតៃតោ យើងទាំងអស់គ្នាអត់មានអ្នកណាអត់ឈឺថ្កាត់អីទេ គឺសុទ្ធតែឈឺថ្កាត់ទាំងអស់ បើមិនឈឺតិចឈឺច្រើន បើមិនឈឺច្រើនឈឺតិច បើមិនឈឺក្តៅខ្លួនក៏ឈឺបេះដូង ឈឺភ្នែក ចក្ខុរោគគោ ខេនរោគគោ ជីវហារោគគោ រោគភ្នែក រោគច្រមុះ រោគអណ្ដាត រោគកាយ រោគតិចអីលាក់នឹងលាក់។ សួរថាអត់ឈឺបានទេ? អត់បានទេ តែបើមិនឈឺនេះវាឈឺនោះ រោគនឹងរយចម្ពោះ ពាន់ចម្ពោះ ម៉ឺនចម្ពោះ ប៉ុន្តែឈឺអ្វីក៏ឈឺទៅចោះ កុំឲ្យឈឺចិត្តស្អិតទ្រូង បោកខ្លួនបោកប្រានណែ។ ឈឺថ្កាត់ហ្នឹងអត់កឡងបានទេញោមញាតលោកទេវ ត្រូវគិតពិចារណាអញ្ចឹង វាកឡងអត់បាន ហើយនឹកវាទៅ ពិចារណាវាទៅបានបាន បើមិនចឹងទេយើងឈឺចាប់ផ្លូវកាយ ហើយថែមទាំងឈឺផ្លូវចិត្តទៀត។ ប្រៀបធៀបគេចុះ គេអត់ឈឺអញ្ចឹង គេដើរប្រាល់ប្រាល់ ឯងមិនក៏ឈឺនេះឈឺនោះ ឈឺនេះឈឺនោះ ឈឺមិនឈប់ កើតទៅជាការតូចចិត្តស្អិតទ្រូង ទោមនស្សសោមនស្សកើតឡើង អកុសលចិត្តកើតឡើង ព្រោះការពិចារណាត្រង់ថាគេមិនឈឺយើងឈឺ អាហ្នឹងទោមនស្សហើយ។ យើងពិនិត្យចិត្តយើងឲ្យឃើញថាអញ្ចឹង មរណៈធម្មោមហិមរណងអនត្តៃតោ អ្នកណាដែលមិនស្លាប់វាសតតែស្លាប់ អ្នកណាមិនសគត់វាសតតែសគត់ អ្នកណាមិនសោយទីវង្គតវាគង់តែសោយទីវងវង្គត។ ស្លាប់ក្តី សគត់ក្តី មរណៈក្តី នេះគ្រាន់តែជាវេវចនៈស័ព្ទប៉ុណ្ណោះទេ ប៉ុន្តែប្រែមកថាងាប់ ស្លាប់ សគត់នឹងដូចតែគ្នានឹងឯង។ ចឹងពិចារណាទៅឲ្យឃើញរឿយរឿយស្មើគ្នា អត់មានអ្នកណាមួយដែលកឡងបានទេណាញោម អត់កឡងបានទេ គ្រាន់តែយូរឆាប់ចាស់ក្មេងតែប៉ុណ្ណឹងទេ។ ប៉ុន្តែបើយើងបានចាស់ទៅវាល្អ ដោយសារអីវាត្រូវតាមធម៌ កើតចាស់ឈឺស្លាប់។ បើគ្រាន់តែកើតមកស្លាប់ គ្រាន់តែឈឺស្លាប់ គ្រាន់តែចរាស្លាប់ វាមិនទាន់ដល់ចាស់ វាមិនសូវល្អទេ។ សួរថាកើតពេលណាធម៌អស់ហ្នឹងកើតពេលណា? កើតពេលដែលយើងកើត។ ញោមត្រូវចាំធម៌ហ្នឹងអញ្ចឹង ថាគេសួរថាកើតពេលណា? កើតពេលយើងកើតហ្នឹង។ យើងកើតមកវាមានជាតិ វាមានចរិយា វាមានជាតិ វាមានមរណៈហ្នឹងមកកំផ្លែណា កំផ្លែចាប់ឆាយហ្នឹងមកកំផ្លែ អត់មានអ្នកណាអត់ទេ។ គ្រាន់តែដោយអាត្មាខ្ញុំកណាទូលប្រគេនអញ្ចឹង គឺតិចច្រើនធ្ងន់ស្រាលតែប៉ុណ្ណឹងទេ។ បើយើងធ្វើបុណ្យដល់កសលមាន ក៏កើតមកឋានមនុស្ស ក៏រស់នៅជាមនុស្សនឹងយូរគេងឯងទៅ។ ហើយមិញនឹងផ្លិចបច្ចៈរឿងចរិយានឹង ចរិយាមានពីរប្រការណាញោម បដិឆន្ទចរិយា អបដិឆន្ទចរិយានោះ ចរិយាយាយវិសាខា អបដិឆន្ទចរិយា ចរិយាហ្នឹងយើងមើលមិនដឹងទេ ដូចចៅក្រមុំអញ្ចឹង នៅអង្គុយក្នុងចំណោមចៅហ្នឹង អត់ដឹងថាមួយណាយាយវិសាខាទេ អត់ជ្រួញអត់ជ្រាវអីទេ។ អបដិឆន្ទចរិយា ចរិយាទៅខាងក្នុង ខាងក្រៅគាត់អត់ស្កៅ គាត់អត់ជ្រួញ គាត់អត់ស្វាំង គាត់អត់ថ្លង់ គាត់អត់មានឃើញចរិយាអីសោះ។ អញ្ចឹងដល់ងើបឡើងច្រត់ជង្គង់ បានដឹងថាអូយាយវិសាខាហ្នឹងធីនធៀមហ្នឹង 120 អាយុចុះញោមប្រហែលអស់ហើយនេះ 85 អីដឹង សិតតែខ្លាំងដែរហើយ មិនធម្មតាណា ឲ្យតែបានចិត្តឡើងទៅសិតតែអ្នកខ្លាំងហើយ បំបែកឯកតកម្មហើយ។ បើអាយុមានទៀនគេឲ្យតែ72 តាញោម ឡូវសប្ថ្ងៃនេះមានឲ្យទេ គេកណនាតាំងពីកើតកពុទ្ធសករាជ ដកមួយឆ្នាំមួយឆ្នាំមួយឆ្នាំ 100ឆ្នាំដកមួយឆ្នាំ យើងឥឡូវអាយុ72វែងហើយ តែបើបានដល់75 80 90 លោកតាបាន85 3 ចឹងបជនវែងហើយ។ អាត្មានេះសុំ120 ដូចយាយវិសាខា មិនព្រមឲ្យបាននេះបានអត់? អើបើញោមថាបានបានណា តែកុំឲ្យឈឺ។ បើសិនជាចង់ឈឺ120នឹងឈឺតាមអាទិត្យបានហើយ នៅពៀនទៅត្មង កុំឲ្យពិបាកកូនពិបាកចៅណាញោម។ អញ្ចឹងយើងកុំឲ្យ ចាញ់បោកហ្នឹងហើយចរាហ្នឹងប្រយ័ត្នញោមយើងសប្ថ្ងៃនេះអត់មានអ្នកណាដូចយាយវិសាខាទេវាប្រកាសតែចរាចេញមុខមកហើយមិនមែនអាលាក់មុខទេចេញមកសិតតែស្កៅហើយលាបថ្នាំបានតែមួយអាទិត្យប្រកាសជាសមួយកណាត់ខ្មៅមួយកណាត់អាហ្នឹងចរាចេញមុខយើងចរាចេញមុខតែទោះមិនក៏ចេះតែកែកុនទៅបើមិនកែក្រែងវាលើសដើមណាញោមវាហួសហ្នឹងណាចឹងបានតែកែកុនទៅបើក្តៅខ្លួនលេបស្អីថ្នាំទៅបើវាគ្រុនលេបថ្នាំទៅបើមូសខាំស្អីគេស្អីគ្រុនចាញ់ស្អីអាហ្នឹងរត់ទៅរកពេទ្យទៅកុំឲ្យចិត្តថាវាមិនអីទេវាមិនអីទេប្រយ័ត្នអាគ្រុនធំគ្រុនតូចអាម៉េចចប់ហើយញោមជីវិតយើងហើយត្រូវពិចារណាថាកឡងវាមិនបានប៉ុន្តែបើយើងជួសជុលបានជួសជុលទៅបើមិនកឡងបានចិត្តបដ ாய் ឲ្យវាកឡងងាប់ឆាប់នេះធម៌ហ្នឹងធម៌មានអញ្ចឹងធម៌ពិតគឺអញ្ចឹងញោមចឹងធ្វើឲ្យវាល្អឲ្យវាផូរផង់នៅក្នុងពធទៅពិចារណាតាំងពីចរាតាំងពីឈឺថ្កាត់តាំងពីមរណៈរហូតមកដល់ញាតសន្តានយើងក៏យើងគង់តែប្រត់ព្រះនិរិះចាកសត្វនិងសង្ខារជាទីស្រឡាញ់យើងស្រឡាញ់ប្តីយើងយើងស្រឡាញ់ប្រពន្ធយើងយើងស្រឡាញ់ញាតយើងម៉ែយើងឪយើងបងយើងប្អូនយើងកូនយើងក្រុមគ្រួសារយើងសុទ្ធតែអ្នកជាទីស្រឡាញ់ពេញចិត្តប្រត់ប្រាស់មិនខានទេធម៌ហ្នឹងលោកពិចារណាចឹងអញ្ចឹងបើដឹងថាអញ្ចឹងហើយពិចារណាយល់ធម៌ហើយធ្វើម៉េចក្នុងរង្វង់គ្រួសារយើងស្រឡាញ់គ្នាគោរពគ្នានាំគ្នារកសិលរកធម៌រកអាទៅសិល5ចាំសិល8រកវត្តរកវាទៅកុំចាំលោកសោតឲ្យចាំដល់តែលោកសោតឲ្យសោត7ថ្ងៃអញ្ចឹងចាំលោកសោតឲ្យសោតដល់តែយើងឈឺញោមខ្លះអត់អាមុំមុំមិនទាន់ឲ្យសោតទេដល់តែឈឺមានទៀនបានមុនលោកទៅសោតដល់តែសោតមិនមានសោតធម៌ធម្មតាទេសោតធម៌កៅវតាហើយណាកុសលាធម្មាអកុសលាធម្មាហើយហើយនឹងទៅហើយមានសោតធម្មតាចុះសោតអីបើខុសពេលហើយដល់ពេលហ្នឹងវាត្រូវស្ដាប់កៅវតាត្រូវស្ដាប់គិរីមនន្តពេលខ្លះស្ដាប់អត់បានផងអញ្ចឹងពិចារណាឲ្យហើយឲ្យបានរឿយរឿយឲ្យបានញឹកញឹកញយញយទី5និយាយអំពីកម្មមានកម្មជារបស់ខ្លួនមានកម្មជាអ្នកឲ្យកំណើតមានកម្មជាផៅពងមានកម្មជាទីពឹងពំនាក់អាស្រ័យមានកម្មជាកំណើតអាម៉េចបានន័យថាកម្មបែងចែកយើងឲ្យកើតយើងធ្វើធម៌ទេវតាទៅកើតឋានទេវតាស្អីខ្លះធម៌ទេវតាសទ្ធាសីលៈចកៈសុតៈបញ្ញាហិរិអោតបៈបើយើងរក្សាធម៌ហ្នឹងទៅកើតទេវតាហើយជាអ្នកឲ្យកំណើតហើយមានកម្មជារបស់ខ្លួនញោមវិចខ្ចប់ទុកបើធ្វើតែកម្មអាក្រក់នឹកឃើញតែរឿងអាក្រក់បើធ្វើកម្មជាកុសលនឹកឃើញតែជាកុសលឧទាហរណ៍បានធ្វើកឋិនបានធ្វើបច្ច័យ4បានចម្រើនបជនថ្ងៃមុនញោមកេតកលណីនេះចម្រើនបជននៅផ្ទះពេញនោះនឹកឃើញធម៌ហ្នឹងជាកុសលហើយញោមវិចខ្ចប់ទុកជាទ្រព្យជាមរតករបស់ខ្លួនជាផៅជាពងជាកំណើតគឺឲ្យយើងទៅកើតទីខ្ពស់កម្មជាកុសលឲ្យយើងទៅកើតទីទាបកម្មជាអកុសលឃើញទេមានកម្មជាទីពំនាក់អាស្រ័យបានន័យថាម៉េចយើងផ្អែកយើងពឹងតែមានញោមញាតមួយចំនួនមិនបានជឿទៅលើពឹងផ្អែកលើកម្មលើផលណាទៅរឿងផ្សេងពីហ្នឹងទៅរឿងផ្សេងប៉ុន្តែអ្នករៀនធម៌រៀនអានអ្នកស្ដាប់បានយល់ដឹងទៅផ្អែកពឹងទៅលើកម្មជាកុសលជឿទៅរកសិលរកទានណាញោមហើយទានសិលហ្នឹងធ្វើឲ្យមានទានកុំធ្វើលេងលេងកុំធ្វើអាទានសំណល់ណាសិលទំនេរសមាធិខ្ញុំគេខន្តីតលច្រកប្រយ័ត្នធ្វើទៅកន្លែងហ្នឹងចាំទំនេរបន្តិចចាំទៅធ្វើបាយមួយស្រាក់ទៅចុះសេចក្តីស្លាប់វាមានចាំយើងទំនេរណាវាឆ្លប់វាតាមយើងគ្រប់ពេលគ្រប់វេលាចឹងញោមធ្វើត្មងទៅឲ្យតែចាត់គំនិតយើងខិតខំប្រឹងប្រែងបំពេញបុណ្យបំពេញកុសលចម្រើនមេត្តាភាវនាសពសពកាលហ្នឹងទៅធម៌ហ្នឹងទ្រទ្រង់ ធម៌ត្រង់អ្នកណាទ្រទ្រង់យើងនឹងព្រះធម៌តែងរក្សាអ្នកណាតែងប្រព្រឹត្តដោយកាយវាចាចិត្តសុចរិតឥតសង្ស័យសង្វាតអហាតខំសាងសន្សំព្រះធម៌ថ្លៃសូត្ររៀនទាំងយប់ថ្ងៃធម៌វិន័យព្រះសម្ពុទ្ធការពាររាប្រយ័ត្នរាំងកំចាត់បំបត្តិទុក្ខជាតិនេះនិងជាតិមុខជួយទំនុកសុខបំផុតសុខនេះជាអានិសង្សរបស់អង្គធម៌សុចរិតពិសេសប្រពៃពិតគួរចូលចិត្តឥតសង្ស័យឲ្យប្រព្រឹត្តរៀងរាល់ពេលរៀងរាល់វេលានឹកឃើញនៅអំពើល្អនឹកឃើញជាកម្មជាកុសលដែលយើងបានធ្វើដោយកាយដោយវិចារនិងដោយចិត្តការពិពណ៌នារៀបរាប់ធម៌ទេសនាអំពីអភិនហបច្ចវេកណៈទាំងឡាយ5ក៏អធិប្បាយបានបន្តិចបន្តួចប្រគេនចែកជូនដល់អស់ព្រះថេរានុថេរៈគ្រប់ព្រះអង្គក៏ល្មមសមនឹងដល់ពេលវេលានឹងបញ្ចប់ព្រះធម៌ទេសនាក្នុងឱកាសពេលនេះប៉ុន្តែមុននឹងបញ្ចប់ក្រសូមក៏សូមប្រម៉ែប្រមូលកងការមហាកុសលទាំងអស់ដែលកើតអំពីទឹកចិត្តដ៏ជ្រះថ្លារបស់ឯកឧត្តមលោកជំទាវព្រះមេគុណសហការីគ្រប់ខេត្តក្រុងដែលបាននិមន្តចូលរួមព្រះអនុគុណព្រះចៅអធិការព្រះថេរានុថេរៈគ្រប់ព្រះអង្គសិស្សគុណទាំងប្រសង់ទាំងកុហកបានធ្វើនេះឧទ្ទិសជូនដល់ព្រះវិញ្ញាណក្ខន្ធនៃព្រះវិមុតតិញ្ញាណគង់សុខវជិរបញ្ញោព្រះជាគណៈថ្នាក់កិត្តិយសគណៈមហានិកាយនៃព្រះរាជាណាចក្រកម្ពុជាព្រះឧបជាសង្ឃខេត្តកោះចេះព្រះគ្រូគង្គេឧតីសីលធម្មព្រះអនុគុណស្រុកឆ្លងនិងជាព្រះចៅអធិការវត្តមុនីសាគរស្រុកឆ្លងសូមព្រះវិញ្ញាណក្ខន្ធរបស់បដិជគុណបានបដិសន្ធិវិញ្ញាណក្នុងទីដ៏ខ្ពង់ខ្ពស់បើបានបដិសន្ធិវិញ្ញាណនៅក្នុងទីដ៏ខ្ពង់ខ្ពស់ក៏សូមងាកព្រះកាយបែរព្រះភ័ក្ត្រជូនពរប្រគេនពរដល់អស់លោកអ្នកជាសប្បុរសទាំងឡាយមានព្រះមេគុណសហការីព្រះគ្រូអនុគុណសហការីព្រះចៅអធិការព្រះថេរានុថេរៈគ្រប់ព្រះអង្គព្រមទាំងឯកឧត្តមលោកជំទាវអស់លោកលោកស្រីមហាសប្បុរសទាំងអស់សូមបានជួបប្រទះតែពុទ្ធមង្គលពរទាំងឡាយ5ប្រការពោលគឺអាយុវណ្ណៈសុខៈពលៈនិងបដិភាណៈកុំបីคล้ายជាប្រការៈដទៃឡើយសូមអនុមោទនាអយ៉ាងសង្ខេបេនៈសមតាព្រះធម៌ទេសនាការរាប់រៀបមកប៉ុណ្ណេះមិនបានជាវត្ថារៈពឹស្ដាសម្រួលដល់កាលវេលានិដ្ឋិតាកសិនមត់ថាចប់ប៉ុណ្ណេះឯងអេវ៉ាំង។